ទិដ្ឋភាពផាកឈ្មោះថាមានលាផាកនៅក្នុងក្រុងលីវើពូលនៃទីក្រុងស៊ីដនីរដ្ឋ New South Wales នៃប្រទេសអូស្ត្រាលីរដ្ឋាភិបាលគេបានកសាងកន្លែងសម្រាប់ឲ្យកុមារលេងកំសាន្តនៅពេលថ្ងៃឈប់សម្រាកឬក៏ពេលល្ងាចមានកន្លែងហាត់ប្រានកន្លែងសម្រាប់ហាត់ប្រានអានេះសម្រាប់កន្លែងកុមារតូចតូចមកលេងហើយមានកន្លែងគេសម្រាប់លេងបាល់វល័យបាល់អូណាមែនវល័យបាល់នេះគេហៅបាល់បោះភាពដែលមានខាងមុខដែលមានលម្អងព័ទ្ធជុំវិញនេះគឺគេសង់សម្រាប់ឲ្យឆ្កែរត់លេងនេះវាស្មៅនេះកន្លែងសម្រាប់អង្គុយលេងអង្គុយលេងអ្នកបោះហាត់ប្រានហើយអង្គុយលេងនេះសម្រាប់កូនក្មេងលេងមានដើមឈើធំធំសម្រាប់ម្លប់នៅផ្លូវថ្នល់មានឡានគេមកឈប់សម្រាកហើយខំនោះជាប្គុណមានអ្នកកលូទូនគឺជាប្គុណខំនោះគឺជាកន្លែងសម្រាប់ឆ្កែរត់លេងដែលមានលំអង
បោកខ្មៅបោកជុំវិញនៅក្នុងប្រទេសអូស្ត្រាលីមានជនជាតិច្រើនជាង100សាសន៍មកពីគ្រប់តំបន់នៅក្នុងពិភពលោកមានខ្មែរចិនយួនថៃឡាវជនមកពីខាងកោះមានមកពីញូហ្សេឡង់មានមកពីទីម៉ូមានមកពីគ្រប់ប្រទេសចម្រុះជនជាតិនៅក្នុងប្រទេសអូស្ត្រាលីsmall one ជប់សិនកងថតកងថត DNA សិន
ដើរទៅវិញពីណាដើរទៅវិញដើរយ៉ាងណាដើរWe'll be right back.
ឃើញវិញមកឃើញចាំថ្ងៃអត់ឃើញចាំថ្ងៃមើលអត់ឃើញWoohoo!
Tao chết đấy, tao đợi. Yeah, not just on me, ma. Join it. Diana, I'm wrong. Diana. Diana. Diana, just on me, ma. ថ្ងៃ3ទី3ខែកុម្ភៈឆ្នាំ2023នៅក្នុងប្រទេសអូស្ត្រាលីរាប់ញូសាវែលនាំចៅមកផាក
បាទផ្ទះផាក់នេះឈ្មោះថាផាក់មីលឺញ៉ាក់ដួលអូបែកមុខនឹងឡើយធ្វើសូបូលrot cho rot lai ta ta leng nè ta khol ថ្ងៃនេះនាំចៅមកលេងផាត់មានលាក់ផាត់ចៅស្រីធំអាយុ7ឆ្នាំកន្លះហើយឈ្មោះអាយ៉ាណាហើយចៅស្រីតូចដែលពាក់អាវក្រហមអាយុ5ឆ្នាំកន្លះចៅស្រីធំនោះរៀនម៉ាក់ទី3ឆ្នាំនេះចៅស្រីតូចទើបថ្នាក់ទី1ទេDiana, Yana, how old are you now? 7.5. Diana, how old are you now? 5 years? 5 years old? Five years old? 5 years and a half? Yana, rin nati man, Yana? Year 3?Diana Diana Yaman Diana Ha Diana Diana Yaman Diana Yawan Ayana Diana Yaman Yawan Kindergarten ne Atan Yawan ne when you sister, I don't want to tell you. No, play with Sammy's sister.